ព្រះអង្គម្ចាស់អាលីប៊ីនអាល់ហូសេននៃប្រទេសសូដានីបានប្រកាសកាលពីថ្ងៃពុធម្សិលមិញថាព្រះអង្គនឹងចូលរួមឈរឈ្មោះប្រជែងយកតំណែងប្រធានសហព័ន្ធបាល់ទាត់ពិភពលោកដែលហៅកាត់ថា FIFA ជាលើកទី2បន្ទាប់ពីបរាជ័យម្ដងនៅក្នុងការបោះឆ្នោតកាលពីខែឧសភាកន្លងទៅដោយចាញ់ប្រធាន FIFA បច្ចុប្បន្នលោកស៊ីប្លាស្ទ័រនៅក្នុងលទ្ធផល133ទៅ73សំឡេងឥឡូវនេះព្រះអង្គបានសម្រេចប្រទេសចូលប្រជែងតំណែងទូតនាទីនេះម្ដងទៀតនៅឯមហាសន្និបាតបោះឆ្នោតវិសាមញ្ញនៅក្នុងខែកុម្ភៈឆ្នាំក្រោយតាកទិន្ទនការឈរឈ្មោះនេះព្រះអង្គម្ចាស់ដែលមានប្រជជន39ព្រះវស្សាបានមានព្រះបន្ទូលឲ្យដឹងថាខ្ញុំសូមប្រកាសឲ្យដឹងថាខ្ញុំនឹងចូលរួមឈរឈ្មោះជាបេក្ខភាពសម្រាប់តំណែងប្រធាន FIFA ខ្ញុំចង់បញ្ចប់នៅអ្វីដែលយើងបានចាប់ផ្ដើម10ខែកន្លងទៅហើយខ្ញុំគឺជាមនុស្សតែម្នាក់គត់ដែលហ៊ានប្រជែងជាមួយលោកសេប្លាស្ទ័រសម្រាប់តំណែងនេះខ្ញុំប្រជែងព្រោះខ្ញុំជឿជាក់ថា FIFA ត្រូវការផ្លាស់ប្ដូរហើយខ្ញុំហ៊ានប្រគល់ប្រជែងដើម្បីការផ្លាស់ប្ដូរនៅពេលដែលអ្នកដតីខ្លាចគ្រប់គ្នាការបោះឆ្នោតជ្រើសរើសអ្នកជំនួសលោកសេប្លាស្ទ័រនឹងធ្វើឡើងនៅថ្ងៃទី26ខែកុម្ភៈនៅទីក្រុងស៊ូរិចប្រទេសស្វីសហើយព្រះអង្គអាលីនឹងក្លាយជាបេក្ខជនដ៏សំខាន់ទី3បន្ទាប់ពីបារោះសញ្ជាតិបារាំងលោក Michel Platini ដែលបច្ចុប្បន្នជាប្រធានសហព័ន្ធបាល់ទាត់ FIFA អឺរ៉ុបដែលហៅកាត់ថា FIFA និងអតីតសមាជិកគណៈកម្មាធិការប្រតិបត្តិនិងជាអតីតអនុប្រធានសហព័ន្ធបាល់ទាត់អាស៊ីលោកឈុងមុងជុនរបស់ប្រទេសកូរ៉េខាងត្បូងសុទ្ធតែបានប្រកាសថានឹងចូលរួមប្រជែងយកតំណែងនេះចំណែកព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះគឺកីឡាករប្រណាំងកង់ដូមីលីននាំមុខលើតារាងពិន្ទុសរុប Tour of Spain បន្ទាប់ពីឈ្នះដំណាក់កាលទី17ដ៏អស្ចារ្យនោះកីឡាករប្រណាំងកង់សញ្ជាតិហូឡង់ថមដូមីលីនសមាជិកក្រុមចៃអិនបានយកឈ្នះដំណាក់កាលទី17នៃកម្មវិធី Tour of Spain ប្រចាំឆ្នាំ2015ដ៏អស្ចារ្យនៅក្នុងការប្រណាំងជាលក្ខណៈឯកតជនលើចម្ងាយផ្លូវ 38.7 គីឡូម៉ែត្រដែលជាការឈ្នះលើកទី2សម្រាប់ឆ្នាំ2015នេះដោយប្រើធារវេលា46នាទីនិង01វិនាទីលេខ2បានទៅលើកីឡាករសញ្ជាតិប៉ូឡូញ Maxis Abadner សមាជិកក្រុម Tikhov Saso ជិះយឺតជាងដូម៉ាលីន1នាទីនិង4វិនាទីលេខ3ធ្លាក់ទៅលើកីឡាករម្ចាស់ផ្ទះអេស្ប៉ាញ Alejandro Valverde ជិះក្រុម Movistar យឺតជាង1នាទីនិង8វិនាទីបន្ទាប់ពីទទួលជ័យជម្នះដ៏អស្ចារ្យសម្រាប់ដំណាក់កាលទី17នេះរួចហើយដូម៉ាលីនហក់ឡើងមកឈរនៅលំដាប់លេខ1លើតារាងពិន្ទុរួមពលគឺប្រើធារវេលាតិចជាងគេបំផុត68ម៉ោង40នាទីនិង36វិនាទីនាំមុខ3វិនាទីលើកីឡាករសញ្ជាតិអ៊ីតាលី Fabio Aro សមាជិកក្រុម Astana និងលេខ3បានទៅលើកីឡាករសញ្ជាតិអេស្ប៉ាញ Joaquin Rodriguez ជិះឲ្យក្រុម Catusa យឺតជាងគេ1នាទីនិង15វិនាទីសូមបញ្ជាក់ថាការប្រណាំងកង់ Tour of Spain ប្រចាំឆ្នាំ2015នេះមាន21ដំណាក់កាលលើចម្ងាយផ្លូវសរុប3357គីឡូម៉ែត្រដែលបានចាប់ផ្ដើមចាប់តាំងពីថ្ងៃទី22ខែសីហាហើយនឹងបញ្ចប់ទៅវិញនៅថ្ងៃទី13ខែកញ្ញាខាងមុខនេះ